Hello សួស្តីអ្នកទាំងអស់គ្នាវិលមកជួបជាមួយ admin ទៀតហើយខ្ញុំបាទសីម៉ាឬក៏ហៅបានថាប្រុសមកក៏បានដែរថ្ងៃនេះ admin នឹងបន្តសាច់រឿងរបស់យើងទៀតក៏មិនតើសម្រាប់ដែលនៅមកក្រោយក៏ភ្លេចជួយចុច Subscribe ជួយ Like វីដេអូរបស់ admin ម្នាក់មួយផងណាដើម្បីជាកម្លាំងចិត្តឲ្យមិនកុំបន្តផុសទៅមុខទៀតឥឡូវយើងកុំឲ្យចាំពេលវេលាយូរយកមកតាមដានសាច់រឿងរបស់យើងគឺតែម្ដងទៅសាច់រឿងក៏កាប់បង្ហាញនៅក្នុងសាលាផ្សេងមួយទៀតមិនមែនជាសាលារៀនរបស់អាម៉ាណូឬក៏ជាខារ៉េននោះទេដែលយើងក៏បានឃើញថាមានសមាជិកម្នាក់ទៅតែចុកឈ្មោះដើម្បីក្លាយជាប្រធានក្រុមប្រឹក្សានិស្សិតជាពិសេសក្រុមប្រឹក្សានិស្សិតនៅក្នុងសាលាមួយហ្នឹងគឺអត់មានប្រុសនោះឡើយគឺមានតែស្រីស្រីស្តែប៉ុណ្ណោះបន្តមកទៀតយើងក៏បានឃើញថាស្រីស្រីទាំង4នាក់ហ្នឹងក៏បានធ្វើដំណើរដើម្បីត្រឡប់ទៅផ្ទះមុនហើយនៅសល់តែក្មេងស្រីដែលក្លាយទៅជាប្រធានក្រុមប្រឹក្សានិស្សិតតែប៉ុណ្ណោះដែលនៅក្នុងបន្ទប់ហ្នឹងម្នាក់ឯងបន្ទាប់ពីការចាក់ចែងរបស់ស្រីស្រីទាំងអស់ហ្នឹងហើយធ្វើឲ្យក្មេងស្រីម្នាក់ហ្នឹងគឺពិតជាសប្បាយចិត្តមែនទែនពីព្រោះថាសមាជិកក្រុមប្រឹក្សានិស្សិតហ្នឹងគឺសុទ្ធតែស្រីស្រីស្អាតអេមីនគឺសូមប្រាប់ឈ្មោះក្មេងស្រីម្នាក់ហ្នឹងឲ្យហើយទៅដែលនេះគឺមានឈ្មោះថាកូនអាហារមិនមែនជាកូនអាហារនៅភូមិណារ៉ូតូអីណាឬមកទៀតយើងក៏បានឃើញថាកូនអាហារនេះក៏បានយកអ្វីមួយហើយមើលទៅដូចជាលាក់បាំងដល់ហើយហើយតាមពិតទៅអ្វីដែលនេះគឺបានលាក់បាំងហ្នឹងគឺជាសម្លៀកបំពាក់របស់មនុស្សប្រុសដែលនេះក៏បានតែងខ្លួនធ្វើជាមនុស្សប្រុសហ្នឹងឯងមូលហេតុដែលនេះក៏បានតែងខ្លួនធ្វើជាមនុស្សប្រុសដោយសារតែចំណង់ចំណូលចិត្តក្នុងការលេងហ្គេមរបស់នាងគឺដូចជាមនុស្សប្រុសដែរហើយនេះគឺថែមទាំងមកហាង D game ដើម្បីមកទិញ D game ប្រភេទស្រីៗទៀតអំឡុងពេលហ្នឹងនាងក៏បានចាប់អារម្មណ៍ទៅលើ D game មួយដែលជាប្រភេទ D game ដែលអាម៉ាណូក៏បានលេងនឹងឯងគ្រាន់តែឃើញ D game នឹងភ្លាមធ្វើឲ្យនាងក៏បាននឹកដល់អតីតកាលរបស់ខ្លួនក៏ប៉ុន្តែគេមិនទាន់បង្ហាញនោះទេថាអតីតកាលរបស់នាងគឺរបៀបបែបម៉េចនឹងឡើយដូច្នេះហើយកូនអាហារនេះក៏បានយក D game នឹងយកមកទុកបន្តមកនេះក៏បានធ្វើដំណើរដើម្បីទៅរក D game មួយទៀតហើយ D game ដែលនេះក៏បានរើបន្ទាប់គឺជាប្រភេទ game មួយគឺលក្ខណៈបាល់ទះជាពិសេសមាន story ជាច្រើនអំពីតួអង្គនីមួយៗនៅក្នុង game មួយហ្នឹងអំឡុងពេលដឹងដែរកូនអាហារនេះក៏បានភ្ញាក់ព្រឺតែម្ដងបន្ទាប់ពីឃើញសិស្សសាលាមួយគូហើយសិស្សសាលាមួយគូហ្នឹងគ្មាននរណាឆ្ងាយនោះទេគឺជាមីស៊ូមីហើយនិងអាម៉ាណូនឹងឯងនៅពេលហ្នឹងកូនអាហារនេះគឺពិតជាចាប់អារម្មណ៍ទៅលើមុខរបស់មីស៊ូមីមែនទែនដោយសារតែគាត់គឺស្អាតខ្លាំងពេកប៉ុន្តែនៅពេលនេះក៏បានក្លែកមើលទៅកាន់មុខរបស់អាម៉ាណូនេះក៏បានគិតថាមុខរបស់អាម៉ាណូគឺមិនសូវស្អាតនោះឡើយបន្តមកកូនអាហារនេះគឺមិនហ៊ានទៅណាទេទេដោយសារតែមានបរិបពីរនាក់កំពុងតែនៅទីនេះពីព្រោះនេះគឺមិនចង់ឲ្យអ្នកណាគឺដឹងថានេះគឺជាមនុស្សស្រីនោះឡើយតាមពិតទៅមូលហេតុដែលមីស៊ូមីហើយនិងអាម៉ាណូក៏មកទីនេះដើម្បីមកទិញ D game តែប៉ុណ្ណោះដែលមីស៊ូមីគាត់ក៏ចង់មកទិញ D game មួយចំនួនដើម្បីមកលេងដូច្នេះហើយគាត់ក៏បានសុំពឹងទៅកាន់អាម៉ាណូដើម្បីមកជួយរកឲ្យគាត់នឹងឯងហើយគាត់ក៏បានរើយក D game មួយហើយអា game ហ្នឹងគឺទៅតែចេញថ្មីទៀតអាម៉ាណូក៏ក៏បាននិយាយផងដែរថា game មួយនេះគឺទៅតែចេញទេអញ្ចឹងហើយគាត់ក៏មិនដឹងច្បាស់នោះទេថាវាសប្បាយឬក៏អត់ដូច្នេះហើយអាម៉ាណូក៏ក៏បានសម្រេចចិត្តគឺទៅយក D game មួយទៀតឲ្យទៅកាន់មីស៊ូមីហើយ D game ដែលគាត់ក៏បានរើឲ្យទៅកាន់មីស៊ូមីគឺដូចគ្នាជាមួយនឹងកូនអាហារអញ្ចឹងធ្វើឲ្យកូនអាហារនៅពេលនោះគឺភ្ញាក់ព្រឺតែម្ដងដែលនេះក៏បានស្ដាប់ឮនឹងឯងអាម៉ាណូក៏ក៏បានប្រាប់ពីរឿងរ៉ាវ game មួយហ្នឹងឲ្យទៅកាន់មីស៊ូមីឲ្យបានដឹងថា game មួយហ្នឹងគឺលក្ខណៈបាល់ទះប៉ុន្តែ game ហ្នឹងគឺបានចេញយូរមកហើយទោះបីជា game មួយនេះវាចេញយូរយ៉ាងណាក៏ដោយប៉ុន្តែនៅតែមានអ្នកលេងអញ្ចឹងជាពិសេសប្រវត្តិតួអង្គនៅក្នុង game នីមួយៗក៏មានផងដែរនិងមានតម្លៃអប់រំជាច្រើនដើម្បីឲ្យតួអង្គរបស់យើងដែលកំពុងតែលេងគឺបោះបង់អតីតកាលពីព្រោះថាបើសិនជាមនុស្សម្នាក់ៗនៅតែបន្តគិតអតីតកាលនោះច្បាស់ណាស់ជីវិតរបស់ពួកគេគឺមិនប្រសើរនោះឡើយហើយយើងគឺត្រូវតែមានក្តីសម័យរបស់យើងរួចមកយើងនឹងបន្តក្តីសម័យរបស់យើងរហូតដល់ថ្ងៃអនាគតតែម្ដងកូនហានៅពេលនាងក៏បានលើការបកស្រាយរបស់អាមណូបែបហ្នឹងហើយធ្វើឲ្យនាងក៏ចាប់ផ្ដើមស្រក់ទឹកភ្នែកតែម្ដងដែលយើងគឺមិនទាន់ដឹងច្បាស់នោះទេថានាងគឺមានរឿងអ្វីឲ្យពិតប្រាកដនៅអតីតកាលរបស់ខ្លួនសាច់រឿងក៏កាប់បង្ហាញនៅពេលដែលកូនអាហារនេះក៏បានត្រឡប់មកដល់ផ្ទះរបស់នាងវិញហើយហើយនាងក៏បានទិញ D game ហ្នឹងមកផងដែរអំឡុងពេលហ្នឹងដែរបងស្រីរបស់នាងក៏បានមកដល់ហើយនាងក៏បានសួរតែម្ដងថាបាន D game ហ្នឹងមកពីណានាងក៏បានកុហកថានាងក៏បានខ្ចីវាពីមិត្តភ័ក្តិរបស់នាងតែប៉ុណ្ណោះហើយអំឡុងពេលហ្នឹងយើងទើបតែដឹងថាឆាគីគឺជាបងស្រីរបស់កូនអាហារហ្នឹងឯងសាច់រឿងក៏កាត់ដល់ថ្ងៃបន្ទាប់ក៏ការស្ថិតនៅក្នុងសាលារបស់ឆាគីឆាគីក៏បានបង្ហាញពី game មួយឲ្យទៅកាន់អាម៉ាណូហើយនិងតាសកលឲ្យបានដឹង game មួយហ្នឹងម៉ាក់របស់នាងគឺទទួលបានវាដោយចៃដន្យដោយសារតែម៉ាក់របស់នាងក៏បានទៅផ្សារនិងទិញម្ហូបមួយចំនួនក៏ប៉ុន្តែរបស់របរដែលម៉ាក់របស់នាងបានទិញហ្នឹងគឺមានការចាប់រង្វាន់ហើយនៅពេលដែលម៉ាក់របស់នាងក៏បានចាប់រង្វាន់ហ្នឹងគឺបានឈ្នះហ្គេមមួយហ្នឹងតែម្ដងដែលជាលក្ខណៈហ្គេមក្តារហើយសម្រាប់តែមនុស្សពេញវ័យតែប៉ុណ្ណោះក្នុងការលេងក៏ប៉ុន្តែនេះគឺមិនអាចលេងតែម្នាក់ឯងបាននោះទេដែលតម្រូវឲ្យមានគ្នាឈ្នះហើយឆាគីនាងក៏បានបបួលអាម៉ាណូហើយនិងតាសកលដើម្បីទៅផ្ទះរបស់នាងក្នុងការលេងហ្គេមមួយហ្នឹងតាសកលក៏ក៏បាននិយាយថាតែពីរនាក់គឺវាមិនសូវសប្បាយប្រហែលទេពួកគេគួរតែរកអ្នកបន្ថែមហ្មងទៅហើយអ្នកបន្ថែមគឺជា Karen ហើយនិង Agori សាច់រឿងក៏កាប់បង្ហាញនៅពេលដែលពួកគេទាំងអស់គ្នាក៏បានមកជួបជុំគ្នានៅផ្ទះរបស់ឆាគីក្នុងការលេងហ្គេមក្តារហ្នឹងហើយហើយហ្គេមមួយហ្នឹងគឺអត់មានអីប្រហែលនោះទេគឺបបលដូចជាអាប៉ោងអញ្ចឹងនៅពេលដែលកង់បបលហ្នឹងវាក៏បានឈប់ចំលេខណាហើយនោះយើងគឺត្រូវដើរតាមជំហានរបស់លេខឧទាហរណ៍ថាបបលចំបានលេខ6អញ្ចឹងយើងត្រូវតែដើរ6ជំហានតែមិនមែនមនុស្សដើរគឺមានឧបករណ៍ដើរអ្នកទាំងអស់គ្នាជាពិសេសក្នុងមួយជំហានជំហានហ្នឹងគឺសុទ្ធតែមានការនិយាយរបស់ពួកគេដោយអាការីអញ្ចឹងនាងក៏បានបបលចំលេខ6ហើយនាងក៏បានដើរដល់6ជំហានហើយឈប់នៅកន្លែង6ជំហានហ្នឹងគឺមានន័យថាទ្រឹស្ដីទី6ហ្នឹងគឺជារបស់នាងអញ្ចឹងទៅក្នុងការវិនិច្ឆ័យហើយការលេងហ្គេមក្តារហ្នឹងអាម៉ាណូហើយនិងអាការីគឺត្រូវគ្នារហូតតែម្ដងលក្ខណៈថាទ្រឹស្ដីរបស់គេក្នុងការនិយាយក្នុងហ្គេមមួយហ្នឹងគឺតម្រូវឲ្យពួកគេគឺរៀបការឲ្យមានកូនទៀតចំណែក Karen ហើយតាសកូនៅពេលនោះយើងក៏បានដឹងដែរទឹកមុខរបស់គេដល់កតែម្ដងពីព្រោះថា Karen នេះក៏បានបបលចំកន្លែងស្នេហាដែលត្រូវបាក់បែកតាសកូត្រូវបានសង្សារកិច្ចការចោលអញ្ចឹងទៅចំណែកឆាគីនេះក៏បានបបលចំកន្លែងធ្វើការរហូតតែម្ដងគឺអត់មានស្នេហាអីនោះទេ។ អំឡុងពេលហ្នឹងដែរកូនអាហារនេះក៏បានហៅទៅកាន់បងស្រីរបស់ខ្លួនឲ្យជួយនាងបន្តិចនៅក្នុងបន្ទប់ទាំងដូច្នេះហើយឆាគីនេះក៏បានធ្វើដំណើរដើម្បីទៅជួយបងស្រីរបស់នាងទៅបន្ទាប់ពីការចាត់ចែងរបស់ឆាគីតាសកូក៏បានប្រាប់ទៅកាន់អ្នកនរគ្នាឲ្យសម្រាកសិនទៅភ្លាមៗនឹងដែរក៏ស្រាបទូរស័ព្ទរបស់អាម៉ាណូក៏បានរោឡើងដោយសារទៅនោះគឺជាការលេងហ្គេមរបស់គាត់នឹងឯងក៏ប៉ុន្តែក៏អត់បានចាប់អារម្មណ៍នោះទេថាទូរស័ព្ទរបស់ឆាគីនេះកំពុងតែរោដូចគ្នាតាសកូខ្លាចអាម៉ាណូក៏ដឹងរឿងរ៉ាវទាំងអស់ហ្នឹងដូច្នេះហើយធ្វើឲ្យគាត់គឺពិតជាភ័យមែនទែនហើយគាត់ក៏បានសម្រេចចិត្តគឺឆ្កឹះទូរស័ព្ទរបស់ឆាគីឲ្យចូលទៅខាងក្នុងបន្តិចកុំឲ្យអាម៉ាណូគាត់ក៏បានដឹងបើសិនជាដឹងគឺបែកការតែម្ដងពីព្រោះថាពួកគេទាំងពីរនាក់អត់ត្រូវគ្នាទេបើសិនជាអាម៉ាណូគាត់ក៏បានដឹងនោះច្បាស់ណាស់គឺមានបញ្ហាធំតែម្ដងខណៈពេលដែលអាម៉ាណូគាត់កំពុងតែលេងហ្គេមរបស់គាត់ជាមួយនឹងមិត្តភ័ក្តិរបស់គាត់នៅក្នុងហ្គេមហ្នឹងខារ៉េននេះក៏បានតែមើលហើយនេះក៏បានធ្វើការសួរទៅកាន់អាម៉ាណូផងដែរថាហ្គេមអីមើលទៅដូចជាទំនងសប្បាយចំពោះអាម៉ាណូនៅពេលនោះគាត់ក៏បានប្រាប់ទៅតាមនឹងតែម្ដងឲ្យទៅកាន់ខារ៉េនស្របពេលនឹងដែរអាកូរីក៏បានមកចិត្តជាមួយនឹងតាសកូហើយក៏បាននិយាយប្រាប់ទៅកាន់តាសកូថាមើលទៅខារ៉េនហើយនិងអាម៉ាណូមើលទៅពិតជាសមគ្នាខ្លាំងណាស់ហើយនេះគឺមានអារម្មណ៍ថាសប្បាយចិត្តមែនទែននៅពេលដែលឃើញពួកគេទាំងពីរនាក់គឺស្និទ្ធស្នាលគ្នាបែបហ្នឹងតាសកូនៅវិញគាត់គឺទ្រាំលេងបានហើយគាត់ក៏បានសម្រេចចិត្តគឺសួរទៅកាន់អាកូរីតែម្ដងថាអាកូរីនឹងគឺបានស្រឡាញ់គ្នាជាមួយនឹងអាម៉ាណូមែនពីព្រោះថាគាត់ក៏តែងតែឃើញអាកូរីកំពុងតែស្និទ្ធស្នាលជាមួយនឹងអាម៉ាណូរហូតមករយៈចុងក្រោយនេះអាកូរីក៏បានប្រាប់តែម្ដងថានាងអត់បានស្រឡាញ់ទៅកាន់អាម៉ាណូនោះទេគ្រាន់តែរាប់អានធ្វើជាមិត្តភក្តិតែប៉ុណ្ណោះគ្រាន់តែលើចម្លើយមួយនេះហើយធ្វើឲ្យតាសកូនៅពេលនោះក៏ពិតជាធូរទ្រង់មែនទែនដោយសារតែម្នាក់ចុងក្រោយនេះគាត់ក៏បានយល់ច្រឡំទៅកាន់អាកូរីជាមួយអាម៉ាណូអញ្ចឹងណាដល់ហើយនេះហើយតាសកូក៏បានកាន់ដៃរបស់អាកូរីអាកូរីនៅពេលនោះនេះគឺពិតជាភ្ញាក់ផ្អើលមែនទែននិងសួរទៅកាន់តាសកូថាអត់ចេះខ្មាស់គេទេអីពីព្រោះថានៅទីនេះក៏មានវត្តមានរបស់ខារ៉េនហើយនិងអាម៉ាណូផងដែរតាសកូក៏បានតតម្រៃផងដែរថានោះគ្មានអ្វីដែលត្រូវខ្មាស់នោះទេគ្រាន់តែយើងកាន់ដៃសង្សាររបស់ខ្លួនយើងតើសារការនិយាយរបស់តាសកូបែបនេះហើយធ្វើឲ្យអាកូរីនៅពេលនោះនេះគឺពិតជាអៀនមែនទែនមិនដូចអ្នកមើលមួយចំនួនទេអាខ្លួន single ទេតែចូលចិត្តណាស់អារឿងស្នេហាហើយដល់ពេលមើលអាកន្លែងគេ sweet sweet អីហ្នឹងគឺចាប់ផ្ដើមសើចតែម្នាក់ឯងហើយគិតអីក្នុងខ្លួនគិតអីហ៎គិតអីក្នុងខ្លួនការបោះហាមកន្លែងអាម៉ាណូនៅវិញយើងក៏បានឃើញថាគាត់កំពុងតែបញ្យល់អំពីហ្គេមរបស់គាត់ឲ្យទៅកាន់ Karen ជាពិសេសគាត់ក៏ថែមទាំងនិយាយទៅថាបើសិនជាអត់មានវត្តមានមិត្តភ័ក្តិរបស់គាត់នោះទេច្បាស់ណាស់ហ្គេមមួយនេះអត់ឈ្នះឡើយ Karen នៅវិញនេះក៏បាននិយាយផងដែរថាមិត្តភ័ក្តិរបស់លោកគឺណាគេអញ្ចឹងណាដែលលក្ខណៈការនិយាយនឹងមើលទៅដូចជាកំពុងតែប្រច័ណ្ឌអញ្ចឹងអាម៉ាណូក៏បានប្រាប់តែម្ដងថាគាត់គឺមិនដែលធ្លាប់ស្គាល់ពីមិត្តភ័ក្តិរបស់គាត់ក្នុងក្នុងហ្គេមនោះទេដោយសារតែពួកគេគឺស្គាល់គ្នាតាមរយៈហ្គេមតែប៉ុណ្ណោះអំឡុងពេលនឹងដែរឆាគីនេះក៏បានត្រឡប់មកវិញហើយហើយនេះក៏មានការចាប់ផ្អើលផងដែរបន្ទាប់ពីឃើញអាម៉ាណូក៏កំពុងតែលេងហ្គេមដូច្នេះនេះក៏បានអាចមើលទៅលើហ្គេមរបស់អាម៉ាណូក៏កំពុងតែលេងតាសកលនៅពេលដែលគាត់ក៏បានឃើញឆាគីនេះក៏បានត្រឡប់មកវិញភ្លាមៗបែបហ្នឹងធ្វើឲ្យគាត់គឺពិតជាកាំងមែនទែនដោយសារតែគាត់ក៏បានដឹងថាមានរឿងអត់សូវស្រួលហើយចំណែកឆាគីនេះក៏បានមើលហ្គេមរបស់អាម៉ាណូហើយនេះក៏បានស្រឡឹងមើលមុខរបស់អាម៉ាណូតែម្ដងរីឯតាសកលនៅពេលនោះគាត់ក៏លេងមើលទៀតហើយដោយសារតែគាត់ក៏មិនចង់ឃើញរឿងរ៉ាវទាំងអស់ហ្នឹងនោះទេអាម៉ាណូនៅតែបន្តនិយាយចឹងថាមិត្តភ័ក្តិរបស់គាត់ពិតជាស្រឡាញ់មកកាន់គាត់ខ្លាំងណាស់បើទោះបីជាពួកគេនៅក្នុងហ្គេមក៏ដោយអំឡុងពេលហ្នឹងអាម៉ាណូក៏អត់បានចាប់អារម្មណ៍នោះទេថាឆាគីនឹងកំពុងតែសម្លឹងមើលមុខមកកាន់គាត់ទាំងភាពភ្ញាក់ផ្អើលក៏ប៉ុន្តែនៅពេលនេះយើងមិនទាន់ដឹងនោះទេថាមានរឿងអ្វីកើតឡើងទៀត OK អ្នកគ្នាសាច់រឿងរបស់យើងភាគទី8គឺការឆ្លងអត្រានឹងឯងហើយសាច់រឿងមួយនេះរៀងខ្លីតិចហើយភាគហ្នឹងដោយសារតែវាអត់សូវមានចំណុចសំខាន់ណាមួយវាអត់សូវបាននិយាយច្រើនផងហើយឲ្យមានគឺសង្ឃឹមទៅតាមអ្វីដែលឲ្យអ្នកគ្នាយល់តែប៉ុណ្ណោះហើយមួយទៀតនោះអ្នកទាំងអស់គ្នាមិនបាច់ឆ្ងល់នោះទេថាសលេងរបស់អេមីនគឺខុសប្លែកពីមុនអញ្ចឹងណាមូលហេតុដោយសារតែអេមីនកំពុងតែក្រុមផ្ដាសាយអញ្ចឹងហើយសលេងរបស់អេមីនក៏ទៅតាមនឹងដែរជាចុងក្រោយអេមីនមានតែភិជនពរទៅកាន់អ្នកគ្នាតែប៉ុណ្ណោះឲ្យសំណាងល្អនៅក្នុងឆាកជីវិតការធ្វើដំណើរទៅណាមកណាប្រកបដោយសុវត្ថិភាពជានិច្ចឥឡូវអេមីនមានតែប៉ុណ្្នឹងទេbye bye ជួបគ្នាភាគបន្ត bye bye.